អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីនេះឡាដាក់មួយឃ្លាទៅកាន់លោករីយ៉ាក្រោយដឹងថានាងនឹងស្វាមីចៃផ្លូវគ្នាដើររៀងខ្លួនពរមានលោករីយ៉ានិងស្វាមីវ័យក្មេងរូបស្រស់សង្ហាចៃផ្លូវគ្នាដើររៀងខ្លួនក្រោយសម្រាលបានកូនស្រីម្នាក់ជាទីស្រឡាញ់ជាចំណងដៃកំពុងតែផ្ទុះក៏ក្រើកពេញមិនដែងទំនាក់ទំនងសង្គម Facebookដល់ឋានៈធ្វើឲ្យតារាសម្ដែងតារាកំប្លែងព្រមទាំងពុកម៉ែបងប្អូនមួយចំនួនពោលពេអាណិតអាសូរដល់រូបនាងផងដែរមានអ្នកខ្លះបានលើកឡើងថាធ្លាប់តែឃើញឡាយលក់លេនៅលើ Facebook ផ្អែមល្ហែមស្រឡាញ់គ្នាចាក់ទឹកមិនលេងមិនគូណាចំណងស្នេហ៍លើប្រិយានិងស្វាមីមកដល់ទីបញ្ចប់ត្រឹមមួយពព្រិចភ្នែកបែបនេះសោះតើមកពីភាគីខាងស្វាមីឬភរិយាទើបស្នេហាមួយនេះមិនអាចដើរទៅមុខតទៅទៀតក្នុងនោះតារាកំប្លែងសាច់សោខ្ចីនីឡាក៏បានមានអារម្មណ៍ហួសចិត្តដោយនាងបានលើកឡើងថាមើលវីដេអូបងអង្គុយឡាយនិយាយរៀបរាប់ទាំងទឹកភ្នែកបែកពីស្វាមីរួចមកខ្ញុំពិតជាអាណិតបងណាស់រឹងមាំឡើងបងកុំគិតច្រើនគ្រប់យ៉ាងនឹងបានប្រសើរតែមិនអីទេព្រោះខ្ញុំមើលទៅបងជាអ្នកម្ដាយម្នាក់ដែលរឹងមាំស្រាប់ហើយចំពោះការចែកផ្លូវគ្នាជាមួយស្វាមីនេះដែរលោករីយ៉ាមិនបាននិយាយពីមូលហេតុដែលធ្វើឲ្យនាងនិងស្វាមីចែកផ្លូវគ្នានោះទេគ្រាន់តែនាងបង្ហើបថានេះគឺជារឿងដែលហួសចិត្តនិងនិយាយមិនចេញហើយអ្នកដែលល្ងង់គឺជារូបនាងតែម្ដងទន្ទឹមនឹងនេះដែរស្វាមីរបស់លោករីយ៉ាក៏មិននៅស្ងៀមដែរគាត់ក៏បានបង្ហោះសារមួយដែលបាននិយាយថាកន្លែងណាដែលគេមិនឲ្យតម្លៃខ្ញុំខ្ញុំក៏ដើរចេញព្រោះខ្ញុំតែងតែឲ្យតម្លៃខ្លួនឯងអ្នកសំណាងអាក្រក់ដោយខ្លួនឯងដែលមើលមិនឃើញតម្លៃរបស់ខ្ញុំការពិតនៅតែជាការពិនចាបន្តពីឃើញលោករីយ៉ានិងស្វាមីបានចែកផ្លូវគ្នានីឡាដែលជាតារាសម្ដែងនិងជាតារាកំប្លែងដ៏ល្បីឈ្មោះគាត់បានបង្ហោះសារមួយលើកទឹកចិត្តដល់លោករីយ៉ាឲ្យរឹងមាំឡើងកុំគិតច្រើនអីគ្រប់យ៉ាងនឹងបានប្រសើរឡើងចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា